សម្ដេចព្រះមហាសង្គរាជប៊ូគរីកាលពីថ្ងៃទី7ខែមេសា2021កន្លងទៅនេះគឺបានចែកនៅអํานวยមរសធធរតដល់បងប្អូនប្រជាពលរដ្ឋក្រីក្រក្រុមចំនួន500គ្រួសារដែលស្ថិតនៅក្នុងវត្តអង្គរភ្នំតូចស្រុកអង្គរចៃខេត្តកម្ពូត។អํานวยសប្បរសធធរបស់សម្ដេចអភិសេរីសកុនធាមហាសង្គរាជជាធិបតីកតេឧបទេសបណ្ឌិតប៊ូគរីនេះគឺត្រូវបានຈັດឲ្យលោកយីឈឿន ដែលជាសមាជិកក្រុមប្រឹក្សាខេត្តកម្ពុជានិងលោកវឌ្ឍនៈដែលជាអភិបាលរងនៃគណៈអភិបាលខេត្តបានចុះចែកដោយផ្ទាល់រួមទាំងប្ររពនៅពិធីប្រកលប្រារិទ្ធិសង្ខប្រកាសឧត្តមទីប្រឹក្សាតរបស់ព្រះអង្គមួយចំនួនផងដែរថ្លែងនៅក្នុងពិធីចែកអំណោយនោះលោកអុកញ៉ាមុំវណ្ឌីបានថ្លែងថាអំណោយសបរសធម៌របស់សម្ដេចព្រះសង្ឃរាជប៊ូគ្រីនីគឺដើម្បី ចូលរួមជាមួយនឹងរិះរោតថពិបាក្នុងការកាត់បន្ថយនៃពីបក្រេរក្ររបស់បងប្អូនប្រជាពលរដ្ឋដែលពួកគាត់កំពុងតែមានការខ្វះខាតជាមួយគ្នានោះដែរលោកកបាទថ្លៃអំណរគុណចំពោះសម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជានិងថ្លែងនៅអំណរព្រះគុណចំពោះព្រះដេចគុណព្រះសង្ឃគ្រប់ព្រះអង្គក្នុងវត្តអារាមទាំងអស់ក្នុងខេត្តដែលកន្លងមក បានចូលរួមចំណែកឧបត្ថម្ភជាបច្ច័យឬឧបពលបរិភពនិងសម្ភារៈសម្រាប់ប្រើប្រាស់នៅតាមមណ្ឌលចតាល័យស័កនិងការងារប្រយុទ្ធប្រឆាំងនឹងជំងឺ Covid-19 ក៏ដូចជាឧបត្ថម្ភដល់ប្រជាពលរដ្ឋរងផលប៉ះពាល់ដោយសារតែជំងឺ Covid-19 និងមានជីវភាពខ្វះខាតនិងបានចូលរួមផ្សព្វផ្សាយវិធានការអប់រំអំពីបញ្ហាគ្រោះញៀនបញ្ហាចរាចរបញ្ហា Covid-19 ទាំង តាមរយៈកម្មវិធីព្រះពុទ្ធសាសនានិងសង្គមកម្មវិធីសាសនាផ្សင်ៗនៅសកម្មភាពវីកងទួងស្កូនៅតាមវត្តអារាមដើម្បីជាសញ្ញាផ្សព្វផ្សាយព័ត៌មានដល់ប្រជាពលរដ្ឋពុទ្ធបរិស័ទឲ្យបង្ការនឹងការប្រុងប្រយ័ត្នអំពីជំងឺ Covid-19 ផងដែរសូមជម្រាបផងដែរថាអํานวยសបរសធម៌របស់សម្ដេច ព្រះអភិសេរីសុគន្ធាមហាសង្ឃរាជធបតីកតេឧបេបណ្ឌិតប៊ូគ្រីសម្តេចព្រះមហាសង្ឃរាជនៃគណៈធម្មយុទ្ធកនិកាយនៃព្រះរាជានយ្យាកម្ពុជាបានសប្ដិហរត័យព្រះរាជាទីនអំណោយជូនដល់លោកតាលោកយាយនិងប្រជាពលរដ្ឋមានជីវភាពខ្វះខាតចំនួន500គ្រួសារក្នុងមូលគ្រួសារទទួលបាននៅអង្គរ25គីឡូក្រាមមីមួយកែនិងថវិកា20,000រៀល